ទីកងរថយន្តដឹកស៊ីតែនគេដែលគៀបជាប់ជាមួយនឹងរថយន្តព្រមទាំងកំណោបាក់បែកក្រោយបើករថយន្តចោះចំណោតផ្លូវកែងជ្រុលបុករះតូបអ្នកលក់ដូរតាមបណ្ដោយផ្លូវជាតិលេខ 6 ថ្នាក់ក្នុងភូមិចំបក់សង្កាត់ស្វៀនមានជ័យក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីមានករណីគ្រោះថ្នាក់សារាចរណ៍ដល់រន្ធត់មួយបានកើតឡើងដោយរថយន្តដឹកស៊ីតែនគះពេញម៉ាក់វ៉េអងពាក់ស្លាកលេខភ្នំពេញ 3S41 61បានបើកលឿនចុះចំណោតផ្លូវកែងវងចង្កូតមិនទាន់ក៏ជ្រុលទៅបុករះតូបអ្នកលក់ដូរចំនួន 3 ខ្នងនិងបណ្ដាលឲ្យមនុស្សរងរបួសធ្ងន់ស្រាលចំនួន 6នាក់តាមប្រភពព័ត៌មានពីសមត្ថកិច្ចបានឲ្យដឹងថាជនរងគ
ưng phết pro ayu sam thập ram chém chun chít khmai mục ra bò lục đô rong ra bù sral pro pun chmu sâm bát sray tôi phết sray ayu sam thập mùi chém chun chít khmai rong ra bù sral mà chà tôp tì pi chmu kham sô phiếp phết sray ayu sam thập buôn chém chun chít khmai lục đô rong ra bù sral nâng chmu kham sô phon phết sray ayu mà phây bằng pi chém chun chít khmai mục ra bò cạ sê co ra bù sral mà chà tôp tì bay chmu hôn mô ni ca phết sray ayu mà phây chém chun chít khmai rong ra bù sral រស់នៅភូមិកើតហេតុខាងលើចំណែកតកងរថយន្តដែលទៅបតែរកសពឃើញមានឈ្មោះសឿនសាវឿនភេទប្រុសអាយុ33ឆ្នាំមានទីលំនៅភូមិព្រៃឈរឃុំព្រៃឈរស្រុកព្រៃឈរខេត្តកំពង់ចាមត្រូវបានសមត្ថកិច្ចប្រគល់ជូនក្រុមគរសាដឹកយកទៅធ្វើបន់តាមប្រពៃណីរីឯរថយន្តបង្កត្រូវបានកម្លាំងជំនាញយកទៅរក្សាទុកដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់